អាមេរិកជាមួយនឹងសម្ព័ន្ធមិត្តនឹងចាត់វិធានការក្តៅបើចិនហ៊ានវាយប្រហារតៃវ៉ាន់ឧបត្ថម្ភធំដោយផ្ទះល្វែងវីឡាមានជ័យមានលក់វីឡាកូនកាត់វីឡាភ្លោះវីឡាខ្វីនផ្ទះល្វែងសបហៅផ្ទះល្វែងពីរជាន់អឺមួយធានាជូននូវគុណភាពសោភ័ណភាពទំនុកចិត្តនិងសំណងរឹងមាំ តាមប្រភពព័ត៌មានរយទ័រឲ្យដឹងថាលោកអានតូនីប្លីនខិននៅថ្ងៃទី11ខែវិច្ឆិកាបានថ្លែងនៅក្នុងវេទិកាមួយដែលរៀបចំដោយសារព័ត៌មានញូវយ៉កថាមថាអាមេរិករួមទាំងសម្ព័ន្ធមិត្តនឹងចាត់វិធានការប្រសិនបើចិនប្រើកម្លាំងយោធាវាយប្រហារតៃវ៉ាន់មេនុក្នុងន័យនេះលោកប្លីនខិនបានអះអាងថាប្រទេសសម្ព័ន្ធមិត្តរួមទាំងអាមេរិកផងនឹងឆ្លើយតបសកម្មភាពរបស់ចិន កន្លងមកប្រធានាធិបតីអាមេរិកលោកជូបៃដិនបានអះអាងយ៉ាងច្បាស់ថាអាមេរិកនឹងការពារតៃវ៉ាន់ប្រសិនបើចិនវាយប្រហារតែកត្តឹងនឹងបញ្ហានេះវាពិបាកយ៉ាងខ្លាំងសម្រាប់ចិនដើម្បីវាយតៃវ៉ាន់ព្រោះអាមេរិកមានកម្លាំងទ័ពជាច្រើនដែលត្រូវបានពង្រីនៅតាមប្រទេសក្បែរនោះខ្ញុំបាទរំចង់មករាពីផ្កាយញូ